មានឧបាសិកាអឹមសាឡាត់រួមនឹងមិត្តភក្តិទាំងអស់គ្នាបាទញាតិពធទាំងអស់គ្នាដើម្បីតាំងចិត្តនមស្ការហើយក៏នឹងវេនៅទេយទានប្រគិនដល់ព្រះសង្ឃបាទនមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសៈនមោតានសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធទេសៈនមោអរហតោសម្មាសម្ពុទ្ធទេសៈតੰអរហានតិគុណសੰយុត្តតੰពុទ្ធំសិរសាណមិមិតੰចពុទ្ធំឥមេសការេជាយាមិតੰស្វាខាតានតិគុណសੰយុត្តੰសិរសាណមិមិតੰចធម្មំឥមេសការេពិពោចយាមិតੰសុបដេបណ្ណានតិគុណសੰយុត្តੰសង្ឃំជាសង្ឃំឥមេសការេអពិពោចយាមិសូមឲ្យកំចាត់បងអបមង្គលទាំងឡាយក្តីអន្តរាយកុំបីមានដោយកំឡាំងអានុភាពបញ្ញាលៀបជាប្រធានកងបនរិស័យមានសម្បានសាងកុំមានមោះនមស្ការត្រៃរតនាប្រសើរខ្ពស់សូមអានិសង្ឃនោះដាក់ដល់ឋាននិព្វានងបាទបន្តបន្តទៅក៏សូមពុទ្ធបរិស័ទទាំងអស់ម្ចាស់សទ្ធាអញ្ជើញមកពីខាងរាជធានីភ្នំពេញខាងលូ5ណាបាទស្វាយព្រៃស្ទឹងមានជ័យដឹកនាំដោយបាសិកាអឹមសាឡាត់ព្រមទាំងញាតិពធទាំងអស់គ្នាដើម្បីតាំងចិត្តវេនៅទេយទានប្រគិនដល់ព្រះសង្ឃបាទសង្ឃោវិសុទ្ធោវរតេកេណាយោសន្តិនត្រិយោគុណេហេនេកេសមេតិបាតោអនាសវតੰមិសង្ឃំបពិតព្រះកំដែងសង្ឃដល់ចម្រើនហើយខ្ញុំព្រះករុណាទាំងឡាយបាននាំមកហើយនៅទេយទានបរិក្ខាដើម្បីប្រគេនដល់ព្រះសង្ឃបាទពិតព្រះសង្ឃដ៏ចម្រើនសូមព្រះសង្ឃមេត្តាទទួលយកនៅទេយធម៌ទាំងឡាយនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់លោកអ្នកដែលមានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំព្រះករុណាទាំងឡាយផងអស់ការជាអង្វែងទៅអង្គអស់វរៈ2ដងផងអស់វរៈ3ដងផងបាទសូមអញ្ជើញឡើងទាំងអស់គ្នាមកបាទដើម្បីបានប្រគេនទាំងអស់គ្នាបាទ
ចាយគឺគេរួមបងក៏អត់តរួមទាំងអស់ទៅខ្ញុំអត់ដែរទេបងណាបងខ្ញុំបងសូមអនុមោទនាមិនអាយទៅក្នុងខាងរិទ្ធនីភ្នំពេញណាបងអូនចិត្តជ្រះថ្លាការប្រគេនទាំងអស់គ្នាប្រគេនចំពោះសង្ឃបើឥឡូវបានស្រួលណាសម្រាប់អាយ៉ាបាត់បងហ្នឹងហើយបានហើយយើងជាប់គ្នាភ្ជាប់ទៅអត់អីទេហ្នឹងហើយហ្នឹងហើយខ្ញុំហ្នឹងខ្ញុំស្រួលណាស្រួលសម្រួលទៅដើម្បីថតទៅឃើញស្អាតខ្ញុំហ្នឹងហើយហ្នឹងហើយចឹងសូមញាតិញោមពុទ្ធបរិស័ទខាងរាជលីភ្នំពេញណាញាតិមិត្តញាតិពធរទាំងអស់ហ្នឹងហើយដែលបាននាំយកនៅបរិខាថាវិការផ្សេងផ្សេងយកមកទៅនៅបំរុងដល់ប្រសងនៃវត្តប្រសាទស្រះកដាខ្ចាស់ក៏សូមញ៉ាំងពុញ្ញកុសលនេះទៅដល់បព្វការីជនដែលបានបាក់បែកចែកឋានទៅកាន់បរលោកហ្នឹងក៏សូមឲ្យគាត់មកតាំងចិត្តអនុមោទនារួចចាក់ទុកទាំងអស់គ្នាពោសូមអនុមោទនាអនិច្ចាវតសង្ខារាឧបាទវិយធម្មេណឧបាចេតវានរញ្ញន្តតេសង្វោបសម្មោសុខវចរង្បតយង្កាយយងអបេតវិញ្ញាណោនិរតាំងបកលង្ការង្អភិវេតនសៃលេសនៃចាំងវតិបច្ចយណោចាតារោតមេវតន្តេអាយុវណ្ណោសកាំងបលាំងអន្តរាយកំបីមានដល់អ្នកឡាយសក្ខ័យទីខ្យយុការភវៈសូមឲ្យអ្នកជាបកលមានសេចក្តីសុខមានអាយុវែងសូមផានដៃចិនដៃជ្រះថ្លាក្នុងបរតនត្រៃនោះផានដៃចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់សាធុសាធុសាធុចឹងជាបន្តបន្តនេះសូមពុទ្ធបរិស័ទម្ចាស់ទានម្ចាស់សទ្ធាបាទជឿមកពីខាងលូ5ស្វាយព្រៃស្ទឹងមានជ័យរាជធានីភ្នំពេញទាំងអស់គ្នាបាទដើម្បីឧទ្ទិសកុសលបាទអិតិង្វោទានង ញាតិនង ហោន្តោ សុគតា ហោន្តោ ញាតយោ ជឿចាក់ទឹកទៅបាទចាក់ទឹកយ៉ាងគិញជាកុសលកម្មង កាតាពាំងកិរិយាមេមេកាយេណវាចាសុគតង កតង យេសត្តាសញ្ញេណោ អត្ថយេចសត្តាអសញ្ញេណោសាពេភៈគិភវន្តតេយេតੰកតੰសុវេតិតੰតេណੰបុញ្ញផលੰយេតេវិកន្ធានិវេតយងសាពេលោកម្មមយេសត្តាជីវន្តាទុកាមនុញ្ញំភោជនំសាពេលភន្តមមចេតសាទេសូមអនុមោទនាបុណ្យ